នេះគឺជាការងារដែលគ្រោះថ្នាក់បំផុតនៅលើពិភពលោកពួកគេទទួលបានប្រាក់បៀវត្ស$25,000ក្នុងមួយខែតើមានអ្នកណាចង់ទៅធ្វើការងារនេះដែរទេនេះគឺជាការងារផ្សារដីក្រោមទឹកនៅកន្លែងបំប្រេងវាមិនគ្រាន់តែជាការងារនោះទេវាគឺជាការតស៊ូប្រឆាំងនឹងធម្មជាតិផ្ទាល់ខ្លួនតែម្ដងដើម្បីអាចគិតចង់ធ្វើការងារនេះអ្នកត្រូវតែទទួលការបណ្ដុះបណ្ដាលយ៉ាងស្វិតស្វាញអ្នកត្រូវតែរៀនពីរបៀបផ្សារដីក្នុងស្ថានភាពដែលធ្វើឲ្យការសុបិនអាក្រក់បំផុតរបស់អ្នកក្លាយជារឿងសប្បាយទៅវិញពួកគេបង្វឹកការងារអ្នកឲ្យធ្វើការងារបាតសមុទ្រដ៏ងងឹតដែលអ្នកមើលមិនឃើញសូម្បីតែដៃខ្លួនឯងនៅខាងមុខផងហើយសម្ពាធទឹកនៅទីនោះវិញវាប្រៀបដូចជាមានអាគារខ្ពស់កប់ពពកមួយសង្កត់លើទ្រូងរបស់អ្នកអញ្ចឹងកំហុសតែបន្តិចអ្នកអាចនឹងស្លាប់អ្នកត្រូវតែមានស្មារតីរឹងមាំបំផុតព្រោះអ្នកត្រូវតែគេចពីគ្រោះថ្នាក់ជារៀងរាល់ថ្ងៃដូចជាកិច្ចពីត្រីឆ្លាមចរន្តទឹកកាចការខូចខាតឧបករណ៍ផ្សេងៗអ្វីទាំងអស់នេះកំពុងរងចាំទាញអ្នកចូលទៅក្រោមបាតសមុទ្រដ៏ជ្រៅងងឹតហើយស្នាមផ្សារដែកដែលអ្នកកំពុងធ្វើនោះវាត្រូវតែជាប់មាំព្រោះបើមានការលិចធ្លាយតែបន្តិចអ្វីៗទាំងអស់អាចនឹងផ្ទុះឡើងសូមស្រមៃមើលថាអ្នកត្រូវគេបាញ់ចេញពីកំភ្លើងធំហើយបន្តមករាងកាយរបស់អ្នកនឹងខ្ទាតចេញនៅលើអាកាសនោះហើយជាអារម្មណ៍របស់អ្នកផ្សារដែកក្រោមទឹកនៅពេលដែលពួកគេឡើងគោកមកវិញលឿនពេកវានឹងធ្វើឲ្យសរីរាង្គរបស់ពួកគេប្រឈមនឹងជំងឺបែកពពុះឈាមវាប្រៀបដូចជាកំប៉ុងសូដាដែលផ្ទុះពពុះចេញមកមិនអាចគ្រប់គ្រងបាននៅពេលដែលបើកលឿនពេកវាគឺជាការងារដែលគួរឲ្យភ័យខ្លាចនិងសេចក្តីស្លាប់ប៉ុន្តែសម្រាប់អ្នកខ្លះប្រាក់ខែដែលទទួលបានធ្វើឲ្យពួកគេហ៊ានប្រថុយគ្រប់យ៉ាងដើម្បីវា